ាសិនស្គាល់បានទេឲ្យខ្ញុំឆ្លើយបែបណាចេញលងស្រឡាញ់គេណយអើយចាប់ចិត្តចាប់អារម្មណ៍តាំងពីឃើញគេដំបូងអរគុណជាពិសេសអរគុណអរគុណអរគុណ